bà xôm group tiếp xúa đó bóng bồn đọc này thì group bán bà xôm và cũng một căn channel Yumi Teachings video bạn video nàyคือtrong bậc hai những cái bậc chạy cái trong cả đồ phone chip set phone Khmer và phone chip set Khmer được trong Telegram app desktop app bạn chẳng ở bóng bồn class ai đang chụpបញ្ហាពាក់ព័ន្ធជាមួយនឹងការតម្លើង Telegram បាទហើយ font វាតូចៗ font ខ្មែរតូចៗមើលពិបាកមើលបាទឧទាហរណ៍ដូចជានៅក្នុងកម្មវិធី Telegram របស់ខ្ញុំនេះខ្ញុំតម្លើងមកហើយបងប្អូនមើលឲ្យតែមានអក្សរខ្មែរបងប្អូនមានអក្សរខ្មែរគឺវាតូចៗឆ្មិញចឹងទោះបីខ្ញុំខំពង្រីកបាទខ្ញុំខំពង្រីកណែទំហំវារហូតដល់150%ហើយក៏ដោយក៏ខ្ញុំនៅតែពិបាកមើលបងប្អូនណាខ្ញុំនៅតែពិបាកមើលអក្សរទាំងអស់នេះអូខេអញ្ចឹងដើម្បីណែដូរ font ហ្នឹងឲ្យវាធំឲ្យស្គាល់ font ខ្មែរយើងបងប្អូនត្រូវធ្វើកិច្ចការងារមួយចំនួនដូចតទៅបាទទីមួយបងប្អូនត្រូវចូលនៅក្នុង registry editor បាទបងប្អូនវាយពាក្យថា registry editor មកបងប្អូនឃើញនៅកន្លែង search ខាងក្រោមបងប្អូនហើយបងប្អូននឹងឃើញ register editor នេះបងប្អូនទៅចុចលើវាមកបាទហើយចុច yes បាទនៅពេលដែលយើងចុចលើវាហើយចុច yes បងប្អូននៅក្នុងនេះបងប្អូនអាចនឹងឃើញកន្លែង local machine បាទ local machine អញ្ចឹងដល់ត្រង់ចំណុចនេះបងប្អូនត្រូវជ្រើសរើសយក key 8 key local machine ហើយជ្រើសរើសយក software បងប្អូន software បន្ទាប់ពីជ្រើសរើស software ហើយខ្ញុំអាចពង្រីកឲ្យធំបន្តិចហើយបងប្អូនងាយស្រួលមើលបាទឡើងវិញ hotkey បាទតមក software តមក Microsoft អូខេបាទបន្តទៀតក្រោមពី Microsoft ហើយយើងយកដូចជា Windows NT បងប្អូន Windows NT នេះខាងក្រោមមាន scroll ទៅក្រោមបាទនេះ Windows NT ណា Windows NT ហើយវាមាន current version យើងចុចលើ current version ហ្នឹងមកបាទយក current version ហើយបងប្អូន scroll ទៅក្រោមឲ្យដល់ពីថា font stop ខ្ញុំ scroll លើហើយបាទនេះ font substitute បាទ font ជំនួសបាទអញ្ចឹងយើង scroll មកដល់ font ជំនួសនេះបងប្អូនពិនិត្យមើលនេះអញ្ចឹងនេះសិតតែជា font ដែលត្រូវបានប្រើនៅក្នុងកម្មវិធី Windows នេះបាទហើយ Telegram វាស្ថិតនៅក្នុង font មួយនេះដែលវាធ្វើឲ្យខូចផងយើងហ្នឹងគឺនេះ MSL DLG2 បាទ font ដែលគេប្រើសម្រាប់ Telegram គឺ Tahoma បាទ Tahoma អញ្ចឹងកន្លែងនេះបងប្អូនត្រូវដូរ font ហ្នឹងទៅជា font ខ្មែរទៅបងប្អូននឹងឃើញនៅក្នុង Telegram យើងនឹងឃើញទំហំវាដូចអ្វីដែលយើងចង់បានណាអញ្ចឹងឥឡូវបងប្អូនធ្វើម៉េចបានដឹងថា font ខ្មែរយើងឈ្មោះអីណាបងប្អូនអញ្ចឹងបងប្អូនអាចបើកនៅក្នុង Microsoft Word មកអានឹងវិធីងាយស្រួលបងប្អូនបាទបងប្អូនបើកនៅក្នុង Microsoft Word មកបើក blank document មួយទៅហើយនេះបងប្អូន font ដែលយើងបានតម្លើងនៅក្នុង computer ហើយឧទាហរណ៍ថា KH ក៏ខ្មែរបាទ OS សៀមរាបអញ្ចឹងទៅឧបមាបងប្អូនណាខ្មែរ OS សៀមរាបអញ្ចឹងទៅនេះបាទខ្មែរ OS សៀមរាបយើងយកខ្មែរ OS សៀមរាបហ្នឹងទៅឧទាហរណ៍បងប្អូន select វាយើង copy បាទយើង copy បានហើយយើងត្រឡប់ទៅចូលនៅក្នុងកន្លែង registry របស់យើងបងប្អូន double click ទៅលើ MS cell បាទនេះមកយើង double click ទៅលើ MS cell DLG2 ហើយវាចេញមកនេះបាទកន្លែង Tahoma នេះបងប្អូន pass font នោះចូលតែម្ដងបាទឧទាហរណ៍ថាខ្ញុំឆ្លាញ់ font ខ្មែរ OS សៀមរាបយើងយកខ្មែរ OS សៀមរាបមកបើឆ្លាញ់ខ្មែរ OS បាត់ដំបងវាយ OS បាត់ដំបងមកបាទអញ្ចឹងប៉ុន្តែជៀសវាងការវាយខុសបងប្អូនអាចទៅ copy ពីកម្មវិធី Word ឬក៏កម្មវិធី PowerPoint ឬក៏អីចឹងទៅបងប្អូនទៅរកឈ្មោះវាឲ្យបានត្រឹមត្រូវណាបាទអញ្ចឹងនៅពេលដែលយើងបំពេញហើយយើងចុច OK បងប្អូនបាទនៅពេលដែលយើងចុច OK បាទកន្លែងនេះបងប្អូនកន្លែងនេះវាចាប់ផ្ដើមដូរបាទវាចាប់ផ្ដើមដូរមកខ្មែរ OS សៀមរាបឃើញទេបងប្អូនខ្មែរ OS សៀមរាបឃើញអត់អញ្ចឹងនៅពេលនោះ Telegram របស់យើងវាមិនទាន់ដូរភ្លាមទេបងប្អូនវាមិនទាន់ដូរភ្លាមទេណែវានៅដដែលអញ្ចឹងឃើញណាវានៅដដែលឡើយទេយើងដូរឲ្យក៏ដោយវានៅដដែលអ
យើងត្រូវមានការ restart machine បាទមិនមែន restart កម្មវិធីទេគឺ restart machine តែម្ដងបាទអញ្ចឹងប្រហែលជាខ្ញុំនឹងត្រូវ restart machine ហើយដាច់ការថតនេះហើយខ្ញុំនឹងថតម្ដងទៀតមក clip ទៀតដើម្បីបង្ហាញបងប្អូនថាវាធំទៅតាមអ្វីដែលយើងបានដូរនឹងមែនបងប្អូនណាអញ្ចឹងឥឡូវខ្ញុំសាកតេស្តឲ្យបងប្អូនមើលចេះខ្ញុំបើកកម្មវិធី Telegram ឡើងវិញមិនខ្ញុំបិទដែរបាទខ្ញុំបិទម្ដងទៀតបញ្ជាក់ហើយខ្ញុំបើក Telegram ឡើងវិញបងប្អូនអញ្ចឹងវានៅតែបាទវានៅតែអក្សរតូចដដែលបងប្អូនអ្នកឃើញណាវានៅតែតូចដដែលទេបើទោះជាខ្ញុំបរិយាយ៉ាងណាក៏ដោយក៏ពិបាកមើលអញ្ចឹងបងប្អូនឃើញណាអូខេអញ្ចឹងតើតែបងប្អូន restart machine បាទតើតែបងប្អូន restart machine អញ្ចឹងខ្ញុំសូមអនុញ្ញាតបញ្ចប់វីដេអូនេះប៉ុណ្ណឹងហើយខ្ញុំនឹងបន្តនៅវីដេអូក្រោយភ្ជាប់គ្នាជាមួយបងដើម្បីបង្ហាញឲ្យបងប្អូនឃើញថាវានឹងទំហំអក្សរវាធំបាទអញ្ចឹងខ្ញុំសូមបញ្ចប់នេះសិនបាទអូខេឥឡូវខ្ញុំបាន restart machine ហើយបងប្អូនចាំមើលពេលដែលខ្ញុំបើកកម្មវិធី Telegram យើងនឹងពិនិត្យមើលយើងចាំអ៊ុតទាំងអស់គ្នាបាទអូខេបងប្អូននេះពេលដែលខ្ញុំបើក Telegram បងប្អូនទាំងអស់គ្នាមើលណាអញ្ចឹងនៅពេលដែលអក្សរដែលយើងឃើញតូចតូចកាលមុននោះឥឡូវវាចេញមកអក្សរធំបាទហើយ font ហ្នឹងគឺប្រើ font ខ្មែរ OS សៀមរាបដែលយើងបានដាក់ហ្នឹងបាទណាឧទាហរណ៍ channel របស់គិតពីសុខភាពជាមួយនឹងមីដុកទ័រអញ្ចឹងនេះអក្សរហ្នឹងយើងមើលឃើញប៉ុណ្ណឹងយើងមើលឃើញមកបាទឡាក់មកហើយពេលមានអក្សរខ្មែរផ្សេងៗនេះណាយើងងាយស្រួលមើលបែបនេះបងប្អូនបាទអញ្ចឹងនៅក្នុងការដូរ font នៅក្នុង Telegram សម្រាប់ភាសាខ្មែរហ្នឹងគឺយើងអាចដូរបែបនេះបាទអញ្ចឹងសង្ឃឹមថាបងប្អូនអរគ្នាទទួលបាននៅបច្ចេកទេសមួយនេះដើម្បីជួយសម្រួលដល់បញ្ហាបងប្អូនពិបាកមើល font នៅក្នុង Telegram desktop បាទ Telegram desktop បើ Telegram web មិនអីទេប៉ុន្តែបើយើងទៅឡើងលើ desktop គឺវាមានបញ្ហាបែបនេះបាទអូខេអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសង្ឃឹមថាបងប្អូនទាំងគ្នាទទួលបាននៅបច្ចេកទេសនេះហើយវាជួយសម្រួលដល់ការងារបងប្អូនបាទហើយនៅមួយទៀតក៏សូមបួងសួងដល់អស់វត្ថុស័ក្តិសិទ្ធិក្នុងលោកបាទសូមឲ្យប្រទេសខ្មែរប្រជាពលរដ្ឋខ្មែរទាំងអស់បាទរួចឆ្លងកាត់ផុតពីការឆ្លងរីករាលដាលជំងឺ Covid បាទឲ្យបានឆាប់នេះបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់នេះបាទសូមអរគុណច្រើនបាទសូមជម្រាបលា